អូណែឃើញអត់នេះត្រីមកជួយកៃសដាក់ស្បោងត្រីអូនេះត្រី សួស្តីបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំមកដល់កន្លែងស្ទូចត្រីទៀតហើយកន្លែងហ្នឹងសម្បូរត្រីខ្លាំងបងប្អូនឥឡូវខ្ញុំរៀបចំចែកស្ទូចម្នាក់មួយម្នាក់មួយចង់ដឹងថាពីណាគេស្ទូចបានច្រើនជាងពីណាគេស្ទូចអត់បានត្រីអ្នកដែលឲ្យស្ទូចអត់បានត្រីត្រូវប៉ាវគេញ៉ាំអីយប់ហ្នឹងចាំមើលទាំងអស់គ្នាថាពីណាគេស្ទូចបានត្រីពីណាស្ទូចមិនបានឥឡូវដល់វគ្គចែកស្ទូចអីនេះខ្ញុំឲ្យប្រពន្ធខ្ញុំមកដើមចង់ដឹងថាគាត់ស្ទូចបានប៉ុន្មានចាំរងចាំទស្សនាទាំងអស់គ្នាបន្ទាប់ពីឲ្យប្រពន្ធហើយក៏ឲ្យក្មួយមកដើមម្នាក់មកដើមម្នាក់មកដើមហ្នឹង មុននឹងស្ទូចក៏ខ្ញុំចាប់ផ្ដើមលាយនុយសិននេះជាប្រភេទនុយត្រីស្កាបងប្អូនអាចរកទិញតាបានតាមហាងស្ទូចនានានុយហ្នឹងស្រួលបងប្អូនក៏ចាក់នុយហ្នឹងបន្តិចចូលក្នុងចានទៅចាក់ទឹកកូរច្របល់ទៅអាហ្នឹងអាចស្ទូចបានបើសិនជាបងប្អូនចង់ស្អិតទៀតបងប្អូនអាចថែមនុយម្សៅដូចក្នុងរូបហ្នឹងបានដាក់នុយហ្នឹងតែបន្តិចទៅបានបងប្អូនវាស្អិតតែគ្រាន់តែដាក់នុយហ្នឹងហើយយើងច្របល់ចូលគ្នាយើងចាក់បន្តិចយើងកូរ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 វាទៅកូរវាតរៀងចូលគ្នាលបាយចូលគ្នាបងច្របាច់ចឹង ច្បាច់ទៅវាទាញមើលតាមមាននាងសៃអំបោះអាហ្នឹងបងប្អូនអាចយកស្ទូចលេងបានហើយនេះឥឡូវចាប់ដើមស្ទូចហើយនេះត្រីលើកទី1គ្រាន់ដាក់ភ្លាមស៊ីបងប្អូនគ្រាន់ដាក់ធ្វើអត់ដល់ទឹកគ្រាន់ដាក់ប៉ាប់អត់តបានមួយនាទីវត្តបាត់ដាក់ស៊ីដាក់ស៊ីកន្លែងហ្នឹងសបត្រីខ្លាំងបងប្អូនអាចសាក់មកលេងបាននេះបានត្រីមួយទៀតហើយនិយាយទៅស្វាយលើកហ្មងបងប្អូនបាទដាក់លើកដាក់លើកសងបិទនុយមិនតាន់ពេលខ្លះហត់នឹងបិទនុយដែរបងប្អូននេះត្រីមួយទៀតឯងតែវាអត់សូវធំមែនទេកន្លែងហ្នឹងសប បង ត្រី ទៅ ដែរតែវា ដល់ល្ងាច ត្រី បានមកសឡនេះ រួច រួចរួចរួចមកហូបហើយបើចង់ដឹងជលភីឆ្កះលើពីណាគេចាំមើលមើល ងាកឡើងគ្នា ចូលមួយទៀតចូលមួយទៀតធំធំធំងបានមួយទៀតណាអូសបាយដាក់វត្តដាក់វត្តនេះនេះឯធំនេះអូ ចាស់បានត្រីនេះនេះត្រីឯ នុយបី អាមកត្រីមើលផ្លែមកដាក់គៀដាក់ដល់មកគៀសត្រីជ្រុះមួយ នេះមួយទៀតអាមួយទៀតនេះ បងហ្មងស្តបង ពីការប្រកួត challenge ហើយលទ្ធផលចាញ់នេះនេះឈប់ស្ទូចមកត្រីអូនេះទឹកត្រីត្រីច្រើនណាស់នេះលទ្ធផលពីការប្រកួតដឹងអ្នកឈ្នះអ្នកចាញ់ហើយលទ្ធផលលេខ1នេះនេះលេខ1លេខ1លេខ1អាចាំមើលចាំមើលអ្នកលេខ2លេខ2លើកថៃអ្នកលេខ2លេខថៃមើលអូនេះឃើញអត់នេះត្រីមកជួយត្រីសដាក់ស្បោងមើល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 មុខអ្នកស្ទូចនេះ អើយមុនទេ ចូលមុនទៀតអាលទ្ធផលលេខ3ណែមើលមុខអ្នកលេខ3វត្តត្រីអត់បានទេបានតែល្អមើលបានប្រហែល10ត្រីអីហ្នឹង ថ្ងៃហ្នឹងគេ លទ្ធផល អីដែលកាត់អើ ណែមើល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 លទ្ធផលត្រីត្រីអាហើយនេះនេះលទ្ធផលអ្នកដែលស្ទូចអត់បានត្រីសោះបាន2លទ្ធផលអ្នកចេញមកកំហុងយេបានបាត់ បានបាត់ ធីមរកដាក់បន្ទាប់ពីស្ទូចត្រីហើយមើលមុខអ្នកអ្នកស្ទូចបានច្រើនមុខអ្នកតិចនេះបានតែ2នេះ។